Kia đây kia sao sao kia tôi nó là cam ở cuối chứ mình sát nó lại mà cam mình mở bấm nó ម៉េច mình hối chứ. ពេលនេះសូមបរិស័ទប្រុងប្រយ័ត្នស្ដាប់ទេសនាស្ងប់ស្ងៀមកុំចរចានិយាយគ្នាបែបមកក្រោយសូមចាំនៅសញ្ញាភ្លៀងសតាស្ដាប់កុំភ្លួយទៅនឹងបានផលសោយអានិសង្ស5ប្រការសូមអនុមោទនា ធម្មសវនកាឡោអយំបតន្តាធម្មសវនកាឡោអយំបតន្តាធម្មសវនកាឡោអយំបតន្តាបពុតអរលោកអ្នកសប្បុរសទាំងឡាយពេលនេះជាពេលដែលគួរនឹងស្ដាប់នៅព្រះធម៌នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈទូលព្រះបង្គំខ្ញុំបកករណាជាអង្គម្ចាស់សូមក្រាបនមស្ការថ្វាយបង្គំរំលឹកនឹកសរសើរគុណចំពោះព្រះដ៏មានបុណ្យមានដេកចាស់បារមីព្រះអង្គខំកសាងនៅអស់4អសង្ខ័យកម្រៃ1សែនកាប់ត្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដោយព្រះអង្គឯងព្រមទាំងសូមរំលឹកនឹកដល់គុណព្រះធម៌ទាំងឡាយមាន84000ប្រធមខណ្ឌព្រះវិន័យ21000ប្រធមខណ្ឌប្រសូត21000ប្រធមខណ្ឌព្រះអភិធម្ម42000ប្រធមខណ្ឌជាមកថាភាសាសិក្សាដែលព្រះបរមគ្រូទ្រង់ត្រាស់សម្ដែងទុកមកក្នុងបិដកទាំង3សូមរំលឹកនឹកដល់គុណព្រះសង្ឃទាំងពីរពួកគឺសមតិសង្ឃនិងព្រះអរិយសង្ឃដែលជាសង្ឃសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដោយប្រពៃគឺប្រតិបត្តិទៅតាមមជ្ឈិមបដិបទាដោយសេចក្តីគោរពជ្រះថ្លាដល់ពងពងអំពីទូលព្រះបង្គំខ្ញុំបករណាម្ចាស់បន្តមកទៀតខ្ញុំប្រកាសណាសូមរំលឹកនឹកដល់ព្រះវិញ្ញាណក្ខន្ធដួងវិញ្ញាណក្ខន្ធនៃអតីតវីរៈសមណៈវីរៈបុរសដែលបានបលិកាយថ្វាយជីវិតចំពោះពុព្វហេតុជាតិនិងសាសនាករណាសូមនមស្ការដោយសេចក្តីនឹករលឹកសូមចម្រើនពរសួរសុខទុក្ខនិងរំលែកនៅមរណៈទុក្ខដ៏ក្រៀមក្រំនេះចំពោះសង្គមគ្រួសារនៃសពព្រមទាំងអស់លោកអ្នកសាធុសពបុរសទាំងឡាយមានឧបាសកឧបាសិកាទាយកទាយិកាពុទ្ធមាមគ្គជនគ្រប់រូបទាំងអស់ដែលឆ្លៀតឱកាសដ៏មានតម្លៃថ្លៃថ្នូរនេះចូលមកដើម្បីចូលរួមរំលែកនៅមរណៈទុក្ខដ៏ក្រៀមក្រំនៅក្នុងសង្គមគ្រួសារនៃសពដែលបានបាត់បង់នៅលោកយាយឧបាសិកានាមឈេនមួយរូបនេះម្ល៉េះហើយសម័យកម្ចាស់ដើមទៀនប្រធានដើមបិណ្ឌមានបុត្រធីតាប្រុសស្រីមានបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតទាំងឡាយបានប្រពឡើងធ្វើកម្មវិធីបិណ្ឌមួយដែលឲ្យឈ្មោះថាបិណ្ឌជាបនកិច្ចក៏បានកន្លងទៅផុតពីរាត្រីឈានចូលរាត្រីទី3នេះក៏បានអរតនីនិមន្តបឋមវិសេសទេសនាដើម្បីជាធម្មទានមិននឹងខ្ញុំបករណាអាត្មាភាពអរតនីមកពធសម្ដែងនៅក្នុងឱកាសពេលនេះក៏សូមធ្វើខខន្តីអភ័យទោសអំពី ពីសំណាក់នៃអស់លោកអ្នកសាធុសពបុរសទាំងឡាយដែលមានវ័យចាស់ជរាមួយម្យ៉ាងទៀតសូមធ្វើខខន្តីអភ័យទោសក្រែងលោតោទូលប្រាស់បង្គំខ្ញុំបការណាអាត្មាភាពសម្ដែងទៅមានការខ្វះខាតភ្លាំងផ្្លាត់បត់ពយញ្ញៈអក្ខរវិរុទ្ធត្រង់ចំណុចណានីមួយមិនសមស្របទៅតាមទឹកបតីនៃញាតិញោមពុទ្ធបរិស័ទទាំងឡាយជាពិសេសមានសម័យកម្ចាស់ដើមទានប្រធានដើមបិណ្ឌពធទេសនានៅក្នុងឱកាសពេលរាត្រីថ្ងៃ6រោចថ្ងៃ6កើតខ្នាតខែមិញឆ្នាំរោងឆសាពុទ្ធសករាជ2568តម្រូវត្រូវនៅថ្ងៃទី3ខែកុម្ភៈគ្រិស្តសករាជ2025ពធទេសនាដែលអរតនីនិមិត្តមកសម្ដែងក្នុងឱកាសពេលនេះមានសម័យកម្ចាស់ដើមទានប្រធានដើមបិណ្ឌបានអរតនីនិមន្តខ្ញុំបការណាអាត្មាភាពនិមន្តមកអំពីវត្តកំពង់មានជ័យសិរីឧត្តមកំពង់ប្រទាលដើម្បីចែកជាធម្មទានដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយស្ដាប់និងស្ដាប់ជាធម្មទានដោយព្រះពុទ្ធដីកាព្រះអង្គទ្រង់ត្រាស់សម្ដែងថាសព្វទានំធម្មទានំជានិតិធម្មទានរមែងឆ្នះអស់ទានទាំងពួងសព្វរសង្ធម្មរសោជានិតិធម្មរសនឹងហើយគឺជារសដកឆ្ងាញ់ទាំងអស់ជាងរសទាំងពួងញាតិញោមពុទ្ធបរិស័ទទាំងឡាយខំស្ដាប់នៅព្រះធម្មវិសេសទេសនាឬស្ដាប់នៅធម្មកថាធម្មសន្តានាជាដើមដើម្បីជាការបង្កើតនៅបញ្ញាយកបញ្ញាដើម្បីពិចារណានៅក្នុងហេតុនិងផលបុណ្យនិងបាបគុណនិងទោសជាដើមយកបញ្ញាដើម្បីពិចារណានៅក្នុងសង្ខារទាំងឡាយថាសង្ខារទាំងឡាយនេះមិនទៀងមានពុទ្ធតែងតែនៅក្នុងត្រៃលក្ខធម៌ទាំង3មាននាមរូបੰអនិច្ចំនាមរូបੰទុក្ខំនាមរូបੰអនត្តានាមរូបੰអនិច្ចំគឺជាសភាវៈធម៌មិនទៀងនាមរូបੰទុក្ខំសេចក្តីជាទុក្ខនាមរូបੰអនត្តាគឺជាសេចក្តីធម៌មួយដែលយើងពិចារណាថាមិនមែនជារបស់ខ្លួននៅក្នុងឱកាសពេលនេះគឺឲ្យឈ្មោះថាបញ្ជាបនកិច្ចឬក៏ជាបនសពក៏ប៉ុន្តែមិននឹងអរតនីបធមមកសូមប្រកេតសូមជូននៅពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈចូលចម្រុងចម្រើនកើនកើតមានទៅដល់សម័យកម្ចាស់ដើមទានប្រធានដើមបិណ្ឌមានវត្តវសាបត្តបង្កើតចៅវសាចៅបង្កើតកូនចៅទាំងអស់គ្នាជាដើមនឹងអស់លោកអ្នកសាធុសពបុរសទាំងឡាយដែលជាអ្នកជឿជាក់ក្នុងព្រះពុទ្ធសាសនាវត្តឋានតចូលចម្រុងចម្រើនកើនកើតមានដល់អស់លោកអ្នកសាធុសពបុរសទាំងឡាយកំបីអាខានឡើយហងសូមអនុមោទនាតតនន្តរងធម្មងទេសេសាមិទីតៃអំពីបទនមស្ការដកសង្ខេបបែបបទឃ្លីមកនេះក៏ត្រូវអរតនីបឋមមកសម្ដែងញាតិញោមពុទ្ធបរិស័ទទាំងឡាយដឹងហើយឃើញនឹងភ្នែករបស់ខ្លួនហើយថាលោកយាយឧបាសិកាក៏បានលាលោកនេះទៅកាន់លោកខាងមុខហើយដោយព្រះពុទ្ធដីកាព្រះអង្គទ្រង់ត្រាស់សម្ដែងថាអចិរੰវត្តយ៉ាងកាយោបតវឹងអតិសេសតិចុទ្ធោបេតវិញ្ញាណនិរតថឹងវកលឹងករੰកាយនេះមិននៅយូរប៉ុន្មានឡើយតែបើមានវិញ្ញាណប្រាស់ចេញទៅហើយជាកាយនេះដេកស្ដោកស្ដឹងដូចជាអង្កត់អស់លើផែនដីដែលរកប្រយោជន៍គ្មានញាតិញោមពុទ្ធបរិស័ទទាំងឡាយញាតិញោមសម្លឹងកលេចមើលទៅខាងកើតមើលគឺលោកយាយឧបាសិកានាមធេនមើលមើលកដេកស្ដោកស្ដឹងដូចជាអង្កត់អស់ដែលរកប្រយោជន៍គ្មានយើងនិយាយស្ដីយើងចរចាក្តីសន្តានាក្តីក៏គិតមិនក្រោកឡើងនិយាយចរចាជាមួយយើងទេបុគ្គលគ្រប់រូបទាំងអស់តែងតែនៅក្នុង ជាតិចរាព្យាធិមរណៈសេចក្តីកើតកើតហើយចាស់ចាស់ហើយឈឺឈឺហើយស្លាប់មានតែ4ប៉ុណ្្នឹងទេញាតិញោមពុទ្ធបរិស័ទទាំងឡាយទៅព្រះអង្គឲ្យយើងពិចារណានៅក្នុងមរណានុសតិញាតិញោមពុទ្ធបរិស័ទដែលធ្លាប់ទៅចម្រើននៅប្រកម្មដ្ឋានញាតិញោមចម្រើននៅអនុសតិទាំង10នោះមានពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិចាគានុសតិទេវីនុសតិឧបសមានុសតិមរណានុសតិមរណានុសតិនេះគឺព្រះអង្គឲ្យយើងពិចារណារឿយៗនៅសេចក្តីស្លាប់គឺមរណៈគ្មានបុគ្គលណាម្នាក់ដែលកិច្ចផុតអំពីសេចក្តីស្លាប់នេះបានឡើយទេដោយយើងទាំងអស់គ្នាជាពុទ្ធបរិស័ទរួមទាំងអស់មានភិក្ខុភិក្ខុនីឧបាសកឧបាសិកាជាអ្នកទ្រទ្រង់ព្រះពុទ្ធសាសនាណាតែងតែនៅក្នុងរួមជាតិទាំងអស់ណារួមព្រះពុទ្ធសាសនាទាំងអស់រួមនៅជាតិចរិយាព្យាធិមរណៈទាំងអស់ជាបងប្អូននឹងគ្នាដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្មានសាច់ឈាមណាឆ្ងាយទេគឺរួមជាតិរួមសាសទាំងអស់ណារួមព្រះពុទ្ធសាសនាទាំងអស់ដោយលោកយាបាសិកាកាត់នឹងបានឆ្លងផុតដំណាក់កាលទាំង4ហើយយើងជាបងប្អូននឹងគ្នាបងប្អូនទី1បងប្អូនជាតិជាតិនេះគឺជាតិមនុស្សដែលយើងបានកើតហើយញាតិញោមចាស់ញាតិញោមឈឺញាតិញោមស្លាប់ណាដោយលោកយាបាសិកាក៏បានឆ្លងផុត4ហើយនៅឡើយយើងតែ3ទេយើងបាន3ហើយនៅមួយទៀតជាចុងក្រោយគឺមរណៈញាតិញោមកើតក៏កើតហើយចាស់ក៏ចាស់ហើយជួនកាលឈឺក៏ឈឺហើយនៅឡើយតែស្លាប់ទេមិនដឹងថ្ងៃណាទេញាតិញោមនេះតាំងញាតិញោមក្តីតាំងអាត្មាភាពជាអ្នកសម្ដែងក្តីមិនដឹងថាវិលត្រឡប់ទៅវិញមិនដឹងយ៉ាងណាយ៉ាងណីទេនឹងទៅតាមអ្វីទៅតាមបុណ្យសំណាងណាញាតិញោមនេះជួនកាលឲ្យយើងអង្គុយក៏ស្លាប់ដាច់ខ្យល់ក៏មិនដឹងនឹងហើយគឺជាសភាវៈធម៌មិនទៀងព្រះអង្គទ្រង់ត្រាស់សម្ដែងហើយយ៉ាងច្បាស់ណាស់នាមរូបាំងទុក្ខំនាមរូបាំងអនិច្ចំនាមរូបាំងអនត្តាសភាវៈធម៌មិនទៀងគឺអនិច្ចំណាញាតិញោមមើលដោយលោកយាបាសិកាឃើញទៀងទេ3 4ថ្ងៃមិនគិតនៅគីនិយាយចរចាជាមួយយើងណាសន្ទនាជាមួយយើងឃើញមុខគិតណាឃើញខ្លួនប្រាណរបស់គិតនៅអង្គុយនៅដេកនៅដើរប៉ុន្តែក្នុងឱកាសពេលនេះគិតអស់ហើយគិតដេកស្លុបស្នឹងហើយនឹងគឺជាសភាវៈធម៌មិនទៀងមិនទៀងមួយទៀតញាតិញោមពុទ្ធបរិស័ទទាំងឡាយត្រូវចេះពិចារណាថាមិនទៀងតាំងពីកើតណារហូតទៅដល់ធំធំហើយចាស់ចាស់ហើយឈឺនឹងគឺហើយគឺជាសភាវៈធម៌មិនទៀងដល់រីឯទី2ទុក្ខំគឺសេចក្តីជាទុក្ខញាតិញោមពុទ្ធបរិស័ទទាំងឡាយពិចារណានៅក្នុងទុក្ខមើលណាទុក្ខទាំងឡាយណាមានទុក្ខវេទនាជាដើមញាតិញោមពុទ្ធបរិស័ទទាំងឡាយខ្លះទៅឈឺចង្កេះឈឺខ្នងគ្រុនឈាមញាតិញោមខ្លះទៅទឹកនោមផ្អែមញាតិញោមខ្លះទៅកប៉ះបេះដូងឯជាដើមអានឹងហើយសិតជាទុក្ខជារោគគ្មានបុគ្គលណាកិច្ចផុតអំពីសេចក្តីទុក្ខនេះបានឡើយទេព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គឆ្លងផុតអស់ហើយការកើតចាស់ឈឺស្លាប់ព្រះអង្គលះកាត់នៅលះបងនៅកាត់ផ្ដាច់នៅវិវត្តសង្សារចូលកាន់ព្រះនិព្វានហើយនៅឡើយតែយើងជាមនុស្សពុទ្ធជនត្រូវខំសន្សំសេចក្តីទុក្ខនេះកុំឲ្យវាមាននៅក្នុងខ្លួនណាจึងនឹងហើយគឺជាសេចក្តីទុក្ខដល់រីឯគឺអនត្តាគឺជាសភាវៈធម៌មិនមែនជារបស់ខ្លួនញាតិញោមពុទ្ធបរិស័ទពិចារណាមើលថាសពទាំងឡាយសរសៃទាំងឡាយរោមទាំងឡាយសបែកទាំងឡាយតិកកទាំងឡាយជាដើមអាការៈទាំង32ប្រការមានពិកេសាលោមានលខាតន្តតិកោមង្សង្ឃជាដើមជាពិសេសសក់ទាំងឡាយញាតិញោមពុទ្ធបរិស័ទពិចារណាមើលតាំងពីមិនតន់កូនង៉ែតណាពីកូនង៉ែតមកសក់ខ្មៅរហូតដល់សក់សប៉ុន្តែរបស់ទាំងនេះអត់មានជារបស់ខ្លួនឡើយសបែកក៏មិនមែនជារបស់ខ្លួនណាសរសៃក៏មិនមែនជារបស់ខ្លួនសពរបស់ញាតិញោមមានប្រមាណនៅក្នុងព្រះអភិធម្មព្រះអង្គសម្ដែងថាសពមានប្រមាណ9លានសរសៃរោមមានប្រមាណ90000រណ្ដៅសាច់ឆ្អឹងមានប្រមាណ300ដុំឬក៏300ចំណាត់ប៉ុន្តែទាំងអស់នឹងហើយគឺមិនមែនជារបស់ខ្លួនទេត្រូវចេះពិចារណាមើល ណាញាតិញោមខ្លះខំស្អិតស្អាងណាស់រាងកាយរបស់ខ្លួនប៉ុន្តែញាតិញោមមិនដឹងថារាងកាយនឹងគឺជារបស់ដែលយើងកម្ចីពីអនត្តាមកទេណាកម្ចីពីអនត្តាមកដើម្បីប្រើប្រាស់កម្ចីដើម្បីទ្រទ្រង់នៅធាតុទាំង4ដីទឹកភ្លើងខ្យល់ណាจึងហើយទើបព្រះអង្គឲ្យយើងចេះពិចារណានៅក្នុងសាមញ្ញលក្ខណៈធម៌3ប្រការហ្នឹងណាអនិច្ចំទុក្ខំអនត្តាសភាវៈធម៌មិនទៀងសេចក្តីជាទុក្ខនិងធម៌មិនមែនជារបស់ខ្លួនញាតិញោមពុទ្ធបរិស័ទទាំងឡាយបើញាតិញោមចេះពិចារណាយ៉ាងនេះហើយសេចក្តីទុក្ខមិនសូវមានទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហើយថាសង្ខារធម៌ទាំងឡាយមិនទៀងមានពុទ្ធមានកិរិយាកើតឡើងហើយនឹងវិនាសទៅវិញជាធម្មតាប្រមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងយ៉ាងណាមិញដូចលោកយាយឧបាសិកាក៏បានលាលោកនេះក៏បានសុខរបស់គាត់ហើយនៅឡើយតែកូនចៅទាំងឡាយជាសាច់ញាតិទាំងឡាយជាញាតិមិត្តទាំងឡាយជាអ្នករងទុក្ខសេចក្តីទុក្ខនោះនៅខាងក្រោយប៉ុន្តែមិនដឹងធ្វើយ៉ាងម៉េចទេញាតិញោមបើថាយើងទុក្ខនឹងគឺទុក្ខមិនស្មើនាងបដាចាទេញាតិញោមនាងបដាចាបាត់តាំងប្តីបាត់តាំងកូនពីរបាត់តាំងម្ដាយឪពុកបងជាដើមក្នុងមួយរំពេចនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ុន្តែដោយសារការបានស្ដាប់នៅពធមវិស័យទេសនារបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងវត្តចេតពុនក៏បានសម្រេចធម៌បួសជាបដាចាធេរីនាងបដាចានេះញាតិញោមគឺជានាងមួយដែលយើងឲ្យឈ្មោះថានាងវិកលចរិតនិយាយពាក្យសាមញ្ញយើងថានាងនឹងជួតណាញាតិញោមណានាងនឹងគឺជួតដើរបដើសើចបដើជួនកាលដើរសើចបដើយំបដើជួនកាលអាក្រាតអាវខជាដើមមិនដឹងគ្មានសេចក្តីអៀនខ្មាស់ណាប៉ុន្តែទៅដល់ពេលបានស្ដាប់ពធរបស់ព្រះដ៏មានពភាព្រះអង្គសម្ដែងអំពីសភាវៈធម៌មិនទៀងសេចក្តីជាទុក្ខធម៌មិនមែនជារបស់ខ្លួននាងក៏សប្បាយខ្លួនទៅណាបានសម្រេចធម៌បួសជាបដាចាធេរីញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏ជឹងដែរទៅចេះពិចារណានៅក្នុងមរណានុសតិជាដើមញាតិញោមពិចារណារឿយរឿយញាតិញោមឃើញឮលោកតាយោគីឬក៏លោកតាភ្លុកទាំងឡាយក៏បានសម្ដែងហើយនៅពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិជាដើមធម៌នឹងមិនមែនធម៌សម្រាប់បុគ្គលដែលជាអ្នកស្លាប់ទេគឺធម៌នឹងហើយសម្រាប់បុគ្គលដែលនៅរស់ពិចារណាពុទ្ធានុសតិរំលឹកក្នុងគុណព្រះពុទ្ធធម្មានុសតិរំលឹកក្នុងគុណពធសង្ឃានុសតិរំលឹកក្នុងគុណព្រះសង្ឃសីលានុសតិរំលឹកនៅសិលរបស់ខ្លួនចាគានុសតិរំលឹកនៅក្នុងទ្រព្យដែលខ្លួនបានធ្វើទេវានុសតិរំលឹកនៅក្នុងគុណទេវតាទាំងឡាយញាតិញោមពុទ្ធបរិស័ទទាំងឡាយត្រូវចេះពិចារណានឹងហើយទើបសេចក្តីទុក្ខមិនមែនមកក្នុងខ្លួនលំបាកដល់ពេលសេចក្តីទុក្ខញាតិញោមដែលជាមានសេចក្តីទុក្ខនៅក្នុងខ្លួនហើយអកុសលធម៌នោះវាឆ្លៀតឱកាសចូលបានណាញាតិញោមអកុសលមូលទាំងឡាយណាមានលោភៈទោសៈមោហៈជាដើមសេចក្តីលោភហាមសេចក្តីខឹងក្រោធសេចក្តីវង្វេងកាលណាអកុសលធម៌នឹងហើយចូលក្នុងខ្លួនហើយធ្វើឲ្យញាតិញោមទៅរកបរមសុខគឺបរិនិព្វានមិនឃើញទេកុំថាឡើយតែបរមបរិនិព្វានសូម្បីស្ថានសួគ៌ទាំង16ជាន់មានចតុមហារាជការតវតឹងនឹមមាយានឹមមេរដីតុសិទ្ធជាដើមនឹងក៏មិនបើកផ្លូវឲ្យញាតិញោមដែរអបាយភូមិបើកផ្លូវចាំទទួលញាតិញោមនរកប្រែតនិរឆានអសុរកាយកាលណាអកុសលធម៌លោភៈសេចក្តីលោភហាមញាតិញោមគិតពិចារណាឃើញមើលបើញាតិញោមចង់បានរបស់ណានីមួយឧទាហរណ៍ចោះថាបើញាតិញោមចង់បាននៅប្រទេសចង់បាននៅម៉ូតូចង់បាននៅមាសប្រាក់ប៉ុន្តែបំណងរបស់ញាតិញោមមិនបានដូចបំណងចាប់ផ្ដើមពីនោះសេចក្តីខឹងក្រោធគឺថតទោសៈនឹងបង្កើតឡើងជាមួយអាទោសៈនឹងខ្លាំងណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយទោសៈមានកម្លាំងខ្លាំងក្រៃលែងបើទុកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីទួយកទោសៈនឹងហើយញាតិញោមអើយគ្មានអ្វីដែលខ្លាំងជាងទោសៈទេភ្លើងងងើកជាដើមភ្លើងទៀនក្តីណាញាតិញោមធ្លាប់ដិតទៅញាតិញោម ញាតិញោមថាកដៅប៉ុន្តែកដៅនឹងហើយគឺមិនស្មើនឹងកម្លាំងនៃទោសៈទេណាមិនស្មើនឹងកម្លាំងនៃទោសៈទេញាតិញោមនឹងហើយគឺឲ្យយើងចេះពិចារណាដល់ពេលទោសៈនឹងកើតឡើងហើយនេះធម្មោហៈនឹងវង្វេងកើតឡើងជាមួយដែរនឹងហើយអកុសលមូលណាចិត្តរបស់ញាតិញោមធ្វើយ៉ាងម៉េចឲ្យវាស្រាលណាកុំឲ្យវាស្មោកគ្រោកកុំឲ្យមានកាមតណ្ហាចូលក្នុងខ្លួនណាកុំឲ្យមានសេចក្តីទុក្ខចូលក្នុងខ្លួនចិត្តរបស់ញាតិញោមមានតិចទេញាតិញោមពិតបរិស័ទទាំងឡាយញាតិញោមថាចិត្តរបស់ញាតិញោមខ្លះថាមានមួយខ្លះថាមានពីរប៉ុន្តែមិនមែនទេញាតិញោមនៅក្នុងព្រះអភិធម្មព្រះអង្គទ្រង់ត្រាស់សម្ដែងហើយច្បាស់ថាចិត្តរបស់ញាតិញោមមានទៅដល់89ឬក៏121ដួងណាញាតិញោមបន្តិចទេញាតិញោមនេះញាតិញោមគិតភ្លាមកើតឡើងភ្លាមគិតខំគេភ្លាមខំគេភ្លាមចង់ទៅចាក់គេភ្លាមចាក់គេភ្លាមនេះចង់ទៅដុតតាមភ្លាមដុតតាមភ្លាមអានឹងហើយគឺកម្លាំងចិត្តនឹងវាខ្លាំងណាស់ណាមានកាមាវចរៈចិត្តរូបាវចរៈចិត្តអរូបាវចរៈចិត្តនិងលោកុត្តរៈចិត្តជាដើមណាព្រះអង្គឲ្យយើងចេះពិចារណាណាធ្វើខាត់ចិត្តរបស់ខ្លួននឹងឲ្យមែនទែនកុំឲ្យចិត្តរបស់ញាតិញោមរេមាយយ៉ាងណាមិញចិត្តរបស់ញាតិញោមរេមាយហើយអកុសលមូលនឹងវាឆ្លៀតឱកាសចូលហើយនៅអកុសលមួយនឹងវាឆ្លៀតកាសចូលនៅក្នុងរាងកាយរបស់ញាតិញោមញាតិញោមកាលណាបានពិចារណាហើយណាដល់ពេលនោះសេចក្តីទុក្ខក៏មិនសូវមានទេណារកផ្លូវឃើញហើយគឺបរមសុខគឺបរិនិព្វានណាមហាបរិនិព្វាននឹងគឺជាស្ថានមួយដែលផុតកើតផុតចាស់ផុតជឿផុតស្លាប់ប៉ុន្តែញាតិញោមអើយយើងជាបេទុជននឹងគ្មានទៅដល់បរិនិព្វានទេណាប៉ុន្តែយើងធ្វើមិនសន្សំបន្តិចចុះបន្តិចចុះណាយ៉ាងហោចណាស់វាកំបើជាងយើងមិនសន្សំដែរញាតិញោមណាយើងមិនសន្សំដែរកាលណាយើងបានធ្វើខាត់ចិត្តហើយយើងពព្រៀបដូចទឹកមួយកែវយើងចាក់ម្ដងតិចម្ដងតិចម្ដងតិចពាក្យចាស់បុរាណយើងលោកពូលថាតក់តក់ពេញបំពង់ញាតិញោមនេះតក់តក់ពេញបំពង់នេះគឺយើងសន្សំបន្តិចបន្តិចបន្តិចញាតិញោមត្រូវចេះពិចារណាធ្វើតាមអាត្មាភាពញាតិញោមមិនខុសទេញាតិញោមព្រឹកឡើងញាតិញោមពិចារណាថាបើមួយថ្ងៃនឹងអាត្មាអញខ្លួនអញនឹងមិនបានធ្វើកុសលខ្លួនអញក៏មិនធ្វើអកុសលដែរក៏មិនបានធ្វើបាបដែរបើខ្លួនអញមិនបានធ្វើកុសលហើយខ្លួនអញត្រូវតែចេះបសាយមេត្តាដល់សព្វសត្វទាំងឡាយណាញាតិញោមចេះសព្វេបរិទ្ធិមាញាតិញោមសូត្រសព្វេបរិទ្ធមាទៅបើញាតិញោមមិនចេះសូត្រទៅញាតិញោមថាសូមសព្វសត្វទាំងឡាយកុំឲ្យមានកម្មពៀវរាជាមួយគ្នាទៅនឹងបានហើយក៏ល្អណាស់ញាតិញោមសព្វសត្វទាំងឡាយសំខាន់ជាពិសេសទៀតញាតិញោមកុំឈ្នះនេះគ្នាណាកុំចាក់រោគគ្នាកុំជេរគ្នាតោះទេគ្នានឹងហើយគឺជាមេបណ្ដោយឲ្យអកុសលចូលក្នុងខ្លួនណាញាតិញោមណាព្រះអង្គសម្ដែងនឹងហើយគឺគ្មានអ្វីដែលខ្លាំងណាស់គឺកម្លាំងនៃកម្មនឹងក៏ខ្លាំងណាស់ញាតិញោមកម្លាំងនៃកម្មនឹងវាមិនស្រាលដូចញាតិញោមគិតទេញាតិញោមគិតថាញាតិញោមទៅជេរគេម្ដងគេជេរយើងម្ដងអត់ទេញាតិញោមទៅលួចគេម្ដងគេមកលួចយើងម្ដងអត់ទេគឺកម្លាំងកម្មនឹងវាឲ្យផលកណាតតែអង្គឧទាហរណ៍ញាតិញោមដាំដូងតែមួយផ្លែទេដាក់ពូជតែមួយផ្លែទេប៉ុន្តែដល់ពេលផលដែលវាចេញមិនមានតែមួយផ្លែណាគឺវាចេញតង់ស្ពងតង់ធ្លេជាដើមញាតិញោមពិចារណាយ៉ាងនឹងបានដែរជាពិសេសនឹងគឺមនុស្សនឹងមនុស្សយើងនឹងកុំឲ្យមានសេចក្តីតោះតេងនឹងគ្នាណាដល់ពេលតោះតេងនឹងគ្នាហើយនេះសង្ឃហធម៌របស់មនុស្សនេះគឺវាអន់ថយណាសិលធម៌ក៏ថ្លាក់ចុះសង្គមធម៌ក៏ថ្លាក់ចុះណាញាតិញោមត្រូវពិចារណាថាយើងជារួមបងប្អូនទាំងអស់គ្នាគ្មានសាច់ជាតិណាទេគឺទី1គឺរួមជាតិទាំងអស់គ្នាទី2នឹងគឺរួមអ្វីរួមកើតចាស់ឈឺស្លាប់ទាំងអស់គ្នាញាតិញោមក៏ស្លាប់អាត្មាក៏ស្លាប់ញាតិញោមក៏កើតអាត្មាក៏កើតដែរគ្មានខុសគ្នាណាញាតិញោមណាញាតិញោមឈឺអាត្មាក៏ឈឺដែរមិនមែនថាលោកចេះឈឺណាញាតិញោមណាលោកនឹងក៏ឈឺដែរញាតិញោមក៏ឈឺដែរគឺគ្មានអ្វីដែលយើងគួរតោះទេគ្នាទេណាជាស្អីយើងសន្តោសៈសន្តោសប្រុសបណៃទៅតាមមានតាមបានចោះទៅតាមកលៈទេសៈអាណាយើងអត់អាស្រ័យបានយើងអត់អាស្រ័យទៅណាអាណាយើងអត់បានអត់ទៅដោយកាលពីថ្ងៃ 3កើតកន្លងហើយអាត្មានិមន្តទេសនានៅចំណងជើងវត្តពេល9ញាតិញោមថាអាត្មាថាឲ្យញាតិញោមអត់ទៅបើគេវាយយើងវាយទៅយើងដើរចេញញាតិញោមថាទេវាយមិនឲ្យវាយទេវាយឲ្យបើមិនដើរចេញនោះទៅដេកពេទ្យទៅលោកគ្រូមិនបានទេណាណាទៅដេកពេទ្យទៅពេទ្យជួយណាអញ្ចឹងយើងត្រូវមានកលៈទេសៈយើងត្រូវចេះពិចារណាបើគេឃើញគេឆ្លោះគ្នាយើងកុំដើរចូលទេមនុស្សដែលកំពុងឆ្លោះគ្នាញាតិញោមពុទ្ធបរិស័ទទាំងឡាយមនុស្សដែលកំពុងឆ្លោះគ្នាបើញាតិញោមដើរចូលខ្លាំងធ្វើខ្លាំងទេញាតិញោមណាកម្លាំងទោសៈនោះវាកើតឡើងខ្លាំងទៀតញាតិញោមត្រូវចេះពិចារណាយ៉ាងហ្នឹងនឹងហើយទៅបានសេចក្តីសុខទៅរកបរមសុខបានណាយើងនៅក្នុងឱកាសពេលនេះគឺលោកយាយនេះក៏បានលាលោកទៅកាន់លោកខាងមុខគ្មានអ្វីទៅទេមានតែបុណ្យនិងបាបដែលគិតកសាងប្រមាណឡើងទៅទេណាកម្មដែលឲ្យវិបាករបស់គិតទៅសោយនៅសុគតិភពប៉ុន្តែបើតាមយើងវិភាគមើលញាតិញោមពុទ្ធបរិស័ទទាំងឡាយតាំងអាត្មាភាពប្តីជាអ្នកឃើញបតលភ្នែកជាអ្នកសម្លឹងឃើញបតលភ្នែកឃើញលោកយាយឧបាសិកានឹងគិតជាអ្នកទ្រទ្រង់នៅសិលរបស់គិតមិនដឹងថាបរិសុទ្ធមិនបរិសុទ្ធយ៉ាងណាទេប៉ុន្តែដល់ពេលគិតចិត្តស្ដេចមច្ចុរាជដែលចិត្តមកកាប់ផ្ដាច់នៅជីវិតសង្ខាររបស់គាត់គឺស្មារតីរបស់គាត់នឹងរឹងមាំណាស្មារតីរបស់គាត់រឹងមាំមិនភ្លេចវង្វេងណាមិនទៅដល់នឹងគឺអ្វីដោយសារអ្វីដោយសារដែលគាត់ខំកសាងនៅទានសិលភាវនាជាវិសេសដែលកញ្ចប់នៅទានជាវិសេសទៀតកញ្ចប់នៅសិលញាតិញោមពុទ្ធបរិស័ទទាំងឡាយជាណាស់ទទួលនៅសិក្ខាបទមានទទួលសិល5ក្តីសិល8ក្តីញាតិញោមត្រូវរក្សានៅសិក្ខាបទរបស់ខ្លួនឲ្យស្អាតបរិសុទ្ធដល់ពេលចាំចរិយានេះគឺមិនវង្វេងទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងបើញាតិញោមចង់បានសេចក្តីសុខព្រះអង្គសម្ដែងថាសុខੰយាវចរិយសីលੰបើញាតិញោមរក្សាសិលបានស្អាតបរិសុទ្ធហើយកញ្ចប់នៅសិក្ខាបទរបស់ខ្លួនហើយដូចញាតិញោមមានកញ្ចប់នៅសិក្ខាបទ5រក្សានៅកញ្ចប់នៅសិក្ខាបទ8មានបាណាមិនសម្លាប់សត្វអតនីមិនលួចទ្រព្យកាមេឬក៏អប្រមចរិយានឹងមិនសេពនៅមេធនធម៌ដែលជាកុសលធម៌ជាដើមឲ្យថ្នាក់ចោលមុសាមិននិយាយកុហកសុរាមិនសេពនៅគ្រឿងសង្វឹងគឺសុរានិងមេរ័យវិកាលមិនទទួលទានអាហារហួសកាលនច្ចគិតវេទិតវិសោកតាសនៈមាលាជាដើមនោះគឺមិនឲ្យយើងស្អិតស្អាងរាងកាយក្រាមម្សៅស្អិតស្អាងនៅកញ្ចក់ស្អិតស្អាងនៅគ្រឿងអលង្ការជាដើមដែលជាកុសលធម៌ដែលជាកុសលជាសត្រូវជាដើមមិនឲ្យញាតិញោមមើលនៅលបែងដែលជាសត្រូវជាដើមឧចាសយនមហាសយនានេះមិនឲ្យញាតិញោមអង្គុយឬក៏សម្ដេកនៅកន្លែងដែលហួសពពកប្រមាណនឹងហើយគឺជាសិក្ខាបទរបស់ញាតិញោមជាអ្នករក្សាឧបោសថដល់រក្សាបញ្ចសិលគឺសិល5មានត្រឹមពីបាណាទៅរហូតដល់សូរានឹងហើយញាតិញោមគឺឲ្យញាតិញោមរក្សាសិលបានកញ្ចប់ហើយណាស្អាតបរិសុទ្ធហើយសន្តានចិត្តរបស់ញាតិញោមស្អាតនៅក្នុងសិលហើយគឺដល់ពេលចិត្តស្លាប់នឹងមិនវង្វេងទេសុខੰយាវសចរិយសីលੰនឹងហើយញាតិញោមហើយបើញាតិញោមចង់បានសេចក្តីសុខទៀតញាតិញោមត្រូវលះអំពើបាបបាបានឹងអករណੰសុខੰបើញាតិញោមលះអំពើបាបបានហើយគឺសេចក្តីសុខមកដល់ខ្លួនមិនទៅសម្លាប់សត្វមិនទៅលួចទ្រព្យគេមិនទៅឈ្នានីគេញាតិញោមខ្លះខូចដែរណាញាតិញោមពុទ្ធបរិស័ទទាំងឡាយអាគេមិនតាន់ដឹងអីហឹងដេកឡើងភៀងឡើងខឹងទៅជេរគេទៅដៀលគេទៅនឹងហើយគឺបាបណាស់ញាតិញោមមិនល្អប្រសើរទេញាតិញោមញាតិញោមត្រូវលះណែបើញាតិញោមមិនធ្វើបានបុណ្យញាតិញោមកុំធ្វើបាបអីបើញាតិញោមសម្គាល់ចេះទៀតថាញាតិញោមបើខ្លួនអញបើធ្វើបុណ្យបានបើធ្វើបាប10ដងក្នុងមួយថ្ងៃខ្លួនអញក៏ទៅធ្វើបុណ្យឲ្យបាន10ដងដែរនោះទៅប្រសើរណាហើយបើធ្វើតែបុណ្យទៅទេល្អណាស់ញាតិញោមលះបាបទីកុំឲ្យមានក្នុងខ្លួននឹងហើយគឺព្រះអង្គសម្ដែងហើយថាបាបាណាអករណੰសុខੰសេចក្តីសុខនឹងមានមក ដោយសារការមិនធ្វើអំពើបាបហើយមួយទៀតព្រះអង្គសម្ដែងថាចង់បានសេចក្តីសុខត្រូវមានបញ្ញាញាតិញោមពុទ្ធបរិស័ទទាំងឡាយញាតិញោមស្ដាប់ធម៌កុំយកបុណ្យកុំយកតែបុណ្យឲ្យសពយកបុណ្យនឹងគ្មានផលប្រយោជន៍ទេញាតិញោមញាតិញោមស្ដាប់ធម៌ត្រូវយកបញ្ញាយកបញ្ញាមកធ្វើអ្វីយកបញ្ញាមកគិតពិចារណាណាមើលមើលព្រះអង្គសម្ដែងធម៌យ៉ាងនឹងយ៉ាងនឹងឧទាហរណ៍ដូចព្រះអង្គសម្ដែងអនិច្ចំទុក្ខំអនត្តាសភាវៈធម្មទាសេចក្តីចតុនិងធម៌មិនមែនជារបស់ខ្លួនជាដើមនឹងគឺឲ្យយើងចេះពិចារណានៅក្នុងហេតុនិងផលបុណ្យនិងបាបគុណនិងទោសជាដើមបញ្ញាកើតចេញអំពីការស្ដាប់ស្ដាប់នឹងគឺស្ដាប់ធម៌ទេសនាព្រះអង្គសម្ដែងយ៉ាងច្បាស់ហើយនឹងគឺធម៌ទាននឹងហើយដើម្បីឆ្នះអស់ទានទាំងពួងគ្មានទានអ្វីឆ្នះទានទាំងពួងឆ្នះធម៌ទានទេញាតិញោមធម៌ទាននឹងអាចនាំញាតិញោមពីមនុស្សល្ងងខ្លៅទៅកើតជាមនុស្សដែលមានបញ្ញាពីមនុស្សដែលខូខើទៅកើតជាមនុស្សដែលស្លូតបួតត្រង់វិញនឹងគឺដោយអំណាចអានិសង្សនឹងហើយញាតិញោមឮប្រសំឬក៏លោកតាអាចារ្យជាដើមណាដែលសន្តានាពធចែករំលែកពធឬក៏ញាតិញោមអាត្មាភាពឃើញច្រើនណាស់ជួនកាលទៅប្រសំសម្ដែងពធមកវិស័យទេសនាញាតិញោមអាល័យទេនិយាយចរចាណាសន្តានាគ្នាឬក៏លោកតាអាចារ្យក៏ចង់ឡើងសម្ដែងសុន្ទរកថាណាមួយមិនខំស្ដាប់ទេតែតែងាកចង់ងាកឡើងងាកចង់ងាកឡើងនឹងឃើញថាអូគេតាអញនឹងខ្ញុំមិនដឹងដាំបាយមុខនឹងមិនដឹងបោកចានបោកបើបោកខអានៅលៀងចានលៀងឆ្នាំនៅធ្វើបាយធ្វើមុខនោះអានឹងហើយគឺមិនប្រកបទៅដោយបញ្ញាទេញាតិញោមប្រកបដោយអកុសលណាញាតិញោមស្ដាប់ធម៌ដោយគោរពរមែងនាំមកបញ្ញាសុខសូសាំងលបតេបញ្ញាការស្ដាប់នៅពធដោយល្អរមែងនាំមកនៅបញ្ញាហើយញាតិញោមស្ដាប់ហើយញាតិញោមត្រូវចេះពិចារណាមិនមែនញាតិញោមស្ដាប់ហើយយកចាំចាំហើយញាតិញោមមិនចេះគិតពិចារណាមិនល្អទេញាតិញោមស្ដាប់ហើយញាតិញោមត្រូវចេះពិចារណាណាពិចារណាគិតមើលមើលព្រះអង្គសម្ដែងថាកុំធ្វើបាបអីបាបនឹងបន្តអបាយភូមិនរកប្រេតនិរឆានអសុរកាយឥឡូវអាត្មាភាពសួរញាតិញោមនរកប្រេតនិរឆានអសុរកាយឬក៏ឋានសួគ៌16ចន្ទមានចតុមចតុចតុចតុមហារាជការតវទៅមាយាននិងមារតីជាដើមតុសិតជាដើមឬក៏មកឋានមនុស្សញាតិញោមចាំទៅឋានណាញាតិញោមចាំទៅអបាយភូមិទេញាតិញោមណាចង់ទេញាតិញោមក្នុងក្តីក្រៅក្តីញាតិញោមណាចង់ទេបើញាតិញោមចង់ទៅខ្លួនឯងទៅអាត្មាមិនទៅតាមទេណែណាអញ្ចឹងគឺនឹងហើយគឺបើញាតិញោមមិនចង់ទៅញាតិញោមត្រូវកសាងទានអាមិសទានក៏ញាតិញោមធ្វើធម្មទានក៏ញាតិញោមធ្វើអភ័យទានក៏ញាតិញោមធ្វើរក្សាសិលសិល5ក៏ញាតិញោមរក្សាសិល8ក៏ញាតិញោមរក្សាសម្អាតនៅកាយវិចារចិត្តដល់ភាវនាញាតិញោមខំចម្រើននោះគឺនមស្ការបរតនត្រ័យរំលឹកពុទ្ធគុណធម្មគុណសង្ឃគុណព្រឹកល្ងាចនឹងមានតែសូត្រពីនមោតស្សៈភគវៈតជាដើមវិតិបេសោស្វាខាតោសបតិបណ្ណោជាដើមនោះគឺនឹងហើយគឺជាញាតិញោមកំពុងចម្រើននៅភាវនាឬក៏ញាតិញោមដែលបានចូលចម្រើននៅសមថៈវិបស្សនាជាដើមចម្រើននៅព្រះកម្មដ្ឋានមានកម្មដ្ឋាន40វិបស្សនា73ជាដើមណាកម្មដ្ឋាន40មានពុទ្ធមានអនុសតិ10ប្រសិន10អសុ10ជាដើមណាញាតិញោមធ្លាប់ទៅចម្រើនវិបស្សនានេះញាតិញោមពិចារចេះដឹងពិចារណាហើយណាញាតិញោមនេះជាពិសេសឲ្យយើងសំខាន់ជាងគេគឺត្រូវចេះវឹកហាត់ចិត្តដល់ពេលញាតិញោមវឹកហាត់ចិត្តហើយញាតិញោមចូលចម្រើនវិបស្សនាវិបស្សនានឹងហើយគឺជាបញ្ញាមួយដែលឃើញច្បាស់នៅក្នុងសច្ចធម៌ណាឃើញច្បាស់ទៅដោយបញ្ញាចេះពិចារណានៅក្នុងដីទឹកភ្លើងខ្យល់ចេះ ទ្រទ្រង់នៅធាតុឥន្ទ្រីជាដើមអយតនៈខាងក្នុងអយតនៈខាងក្រៅជាដើមមានរូបសម្លេងក្លិនរសសម្ផស្សពោធិបៈធម្មារម្មណ៍ជាដើមញាតិញោមពិចារណាក្នុងរូបជាដើមណាញាតិញោមពិចារណាក្នុងរូបរបស់ខ្លួននេះគឺគ្មានរបស់ណាដែលស្អាតទេណាតាមពិតមនុស្សយើងនេះគឺប្រសើរជាងសត្វណាញាតិញោម ប្រសើរជាងសត្វត្រង់កន្លែងថាមនុស្សយើងចេះនិយាយចេះដើរមានធម្មសញ្ញាការចេះស្ដាប់យល់យកគ្នាប៉ុន្តែសត្វវាគ្មានធម្មសញ្ញាទេវាគ្មានចេះគិតទេមនុស្សយើងចេះគិតប៉ុន្តែញាតិញោមធ្វើយ៉ាងម៉េចកុំឲ្យមនុស្សយើងអន់ជាងសត្វទៀតណាធ្វើយ៉ាងម៉េចកុំឲ្យមនុស្សយើងអន់ជាងសត្វជួនកាលគេប្រាប់ទៅលិចរត់ទៅកើតគេប្រាប់ទៅកើតរត់ទៅជើងគេប្រាប់ទៅជើងរត់ទៅបងអានឹងគឺអន់ជាងសត្វហើយញាតិញោមកែមិនរួចទេណាព្រោះអិនប្រព្រំក៏មកចោះកែមិនរួចក៏ញាតិញោមដែរញាតិញោមណានឹងហើយគឺញាតិញោមត្រូវរក្សានៅសិក្ខាបទរបស់ខ្លួនឲ្យបរិសុទ្ធទានសិលភាវនានឹងហើយគឺជាត្រួយគឺជាមេរបស់ឧបាសកឧបាសិកាណាដូចនៅក្នុងឱកាសពេលនេះញាតិញោមបុណ្យជាបណកិច្ចណាគឺជាបរណីអំពីសេចក្តីស្លាប់ញាតិញោមដឹងហើយមិនបាច់បរណីអំពីច្រើនទេអញ្ចឹងគឺសូមឱកាសបន្តិចដើម្បីសូមបរណីអំពីតួនៃគុណរបស់មេត្តាបិតាបន្តិចចុះញាតិញោមជាពុទ្ធបរិស័ទទាំងឡាយធ្លាប់ហើយដឹងហើយណាធ្លាប់ធ្វើម្ដាយធ្វើឪពុកគេហើយណាញាតិញោមដឹងលំបាកយ៉ាងណាយ៉ាងណីណាការដែលពួរបតី9ខែ10ថ្ងៃនឹងគឺពិបាកណាស់ញាតិញោមមិនសំណុកទេតាមតំណមហាណាតម្រាំបានប្រសូតកូនតម្រាំបានប្រសូតកូនចេញញាតិញោមពិតបរិស័ទទាំងឡាយណាវហត់លំបាកណាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តាសម្ដែងថាមេត្តាបិតានឹងមានគុណធ្ងន់ណាស់គ្មានគុណណានីមួយដែលស្មើនឹងគុណមេត្តាបិតាបានឡើយហេតុអ្វីថាគុណមេត្តាបិតាធ្ងន់ឲ្យយើងនេះឲ្យកូនចៅទាំងឡាយនឹងទាំងសាច់ស្បែកសរសៃរបស់គាត់តាំងប៉ុន្មាននឹងឲ្យកូនចៅទាំងអស់ហើយគ្មាននៅសល់អ្វីឡើយណាសំបីទៅទ្រព្យសម្បត្តិគេរបស់ខ្លួនទាំងឡាយនឹងក៏ឲ្យកូនដែរហើយញាតិញោមជាមេត្តាបិតានេះក៏តែងតែនៅក្នុងព្រហ្មវិហារធម៌ទាំង4ព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះថាជាប្រព្រំមេត្តាករុណាមុទិតាឧបេក្ខាមេត្តានឹងគឺសេចក្តីអាណិតសេចមេត្តាសេចក្តីស្រឡាញ់រាប់អានករុណាអាណិតអាសូរជាដើមមុទិតាគឺមុទិតាឧបេក្ខានឹងគឺជាមិនមែនលំអៀងទៅកូនណានីមួយទៅកូនណានីមួយទេបើមេត្តាបិតាធ្វើបានព្រហ្មវិហារធម៌ទាំង4នឹងហើយគឺឲ្យឈ្មោះថាប្រព្រំហើយបើមេត្តាបិតាមិនធ្វើនៅព្រហ្មវិហារធម៌ទាំង4នឹងទេមិនឲ្យឈ្មោះថាប្រព្រំទេណាមិនឲ្យឈ្មោះថាប្រព្រំទេជួនកាលញាតិញោមមេត្តាបិតាខ្លះខូចដែរញាតិញោមណាស្លាញ់កូនមួយស្អប់កូនមួយញាតិញោមណាស្លាញ់កូនមួយស្អប់កូនមួយក៏នេះមានស្លាញ់នេះក៏នោះក្រស្អប់នោះតោះដេញកោលជួនកាលកាត់កូនចោលទៀតណានឹងហើយបន្តប្រាប់ព្រំទេញាតិញោមណែបន្តប្រាប់ព្រំទេបើប្រាស់ព្រំនោះគេត្រូវតែមានព្រហ្មវិហារធម៌ទាំង4មេត្តាករុណាមេត្តាឧបេក្ខាឲ្យស្មើគ្នាទាំងអស់កូនចៅទាំងប្រមាណឲ្យស្មើគ្នាទាំងអស់នឹងហើយគឺជាប្រាស់ព្រំរបស់កូនចៅមេត្តាបិតាជាពុបទេវាទេវតាខាងដើមទៀតញាតិញោមពុទ្ធបរិស័ទទាំងឡាយទេវតាខាងដើមយើងចេះនិយាយចេះដើរចេះសរសេរជាដើមនឹងគឺមេត្តាបិតាជាណាបង្ហាត់បង្រៀនខ្លួនយើងហើយគ្មានទេវតាឯណាដែលមកជួយយើងក្នុងគ្រាលំបាកទេមិនមែនញាតិញោមដល់ពេលជួបគ្រាលំបាកឈឺចុកពោឈឺនេះតបែបនរៈណាតាតបែបនទេវតាសូមទេវតាតឡាយជួយខ្ញុំផងនេះជួយនេះជួយនោះអីប៉ុន្តែមិនស្មើនៅមេត្តាបិតាជួយកូនទេមេត្តាបិតានេះជួយកូនពីអស់ពីចិត្តពីឈាមញាតិញោមណាជួនកាលបើមេត្តាបិតាខ្លះឃើញកូនរបស់យើងខ្លួននឹងពីការភ្នែកហ៊ានលះបង់នៅភ្នែករបស់គាត់នឹងដើម្បីឲ្យកូននឹងនឹងហើយគឺជាតួគុណមហាធ្ងន់ចាស់បុរាណយើងលោកប្រៀបធៀបថាយកផែនដីធ្វើជាក្រដាសយកភ្នំប្រាសុមេធធ្វើជាស្លាបកាយយកទឹកមហាសមុទ្រប្រៀបដូចជាទឹកខ្មៅយកកាណាយកស្លាបបិចនឹងគឺគូកាណាអស់ទឹកមហាសមុទ្រយើងមហាសមុទ្រទៅសំគុណកាត់រួចនឹងជាគុណនៃមហាធ្ងន់ញាតិញោមពុទ្ធបរិស័ទទាំងឡាយណាដែលនៅម្ដាយដែលនៅឪពុកខំថែរក្សាគាត់ចិញ្ចឹមបីបាច់ថែរក្សាគាត់ទៅដោយបច្ច័យទាំង4ចីវរៈបណ្ឌបាសេនាសនៈ គលានភេសជ្ជៈបច្ច័យជាដើមកាត់ខ្វះខាតនៅចង្ហាន់បណ្ឌបាតខ្វះខាតនៅសម្លៀកបំពាក់ទីដេកទីដើរទីអង្គុយជាដើមណាឬក៏ថ្នាំកែរោគយើងខំទៅហើយបើចង់សងគុណគាត់ទួយទៀតព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាបុគ្គលណាដែលចង់សងគុណនៅមេត្តាបិតារួចត្រូវប្រកបធម៌ប្រមាណយ៉ាងនេះបើមេត្តាបិតាពុំតាន់មានទានអបើពុំតាន់មានសិលញ៉ាំឲ្យគាត់មានសិលពុំតាន់មានចាកៈញ៉ាំឲ្យគាត់មានចាកៈពុំតាន់មានបញ្ញាញ៉ាំឲ្យគាត់មានបញ្ញាណែនឹងហើយគឺសងគុណគាត់រួចហើយពេលគាត់ទៅសុគតិភពនេះយើងសងគុណគាត់រួចហើយបើគាត់ទៅអបាយភពយើងសងគុណគាត់មិនរួចទេគុណនឹងមហាធ្ងន់ណាស់ហើយម៉ែរបស់ខ្លួននឹងម្ដាយឪពុកនឹងគឺស៊ូលំបាកណាស់គួរអាសូរចិត្តអាណិតម៉ែអស់5 4ខែម៉ែពោបតីស៊ូត្រំចាញ់កញលហត់លហើយអាស្រ័យបិទគៀបញើជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិនអត់បើគិតទន្ទឹងឲ្យតែខែមកចិត្តចិត្តពិតចង់ឃើញបាត់ពិសីពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ពួកឧបមាទើផុតជីវិតចាកលោកីវិស័យមច្ចរាជពួករងចាំពេលឆ្លងទន្លេផុតវៀនធំម៉ែស្ដាប់គូនយំម៉ែចំណាំសំលេងគូនទូលដូចបណ្ដាំផ្សះផ្សំទ្រូងម៉ែឲ្យលហែពុតម៉ែចិញ្ចឹមកូនម៉ែថ្នាក់ថ្នមបំពេបីបំលងប្រណិតឆ្លងផុតដំណាក់នៃលោហិតផ្ដិតដោយអរាដល់ថ្លាស្អាតណាក់ម៉ែមានគុណប៉ុនពេកណាចាំយាមរក្សាក្បែរអង្រឹងយល់បំពេកូនដេកស្កាត់ឈឹងនៅគៀករំពឹងនឹងហថាកូនទូចដល់ធំម៉ែប្រឡងប្រាណៈស្កម្មស្គមថ្នមកាយាមិនចង់ឲ្យឃ្លាតពីអាត្មាគ្មានគុណឯណាប្រៀបស្មើបានកូនកូននឹកគុណទឹកដោះម្ដាយគ្មានគុណណាឆ្ងាយចិត្តបង្កាយគុណនឹកកាលគ្រាណាម្ដាយអើយត្រកងគៀកកាយបីគុណបៅទឹកដោះណាក់ស្រាប់ទូលមានប្រាបឲ្យកូនត្រង់ត្រាប់ច្បាប់ប្រដៅវិជាគុណធម៌ដល់កូនចៅផ្លូវសុចរិតត្រូវនាំបានសុខទោះជាយ៉ាងណាអធិស្ឋានប្រំទួមានស្ដីឲ្យរួចទុកគុណណាធំលើសលោកីភពកូនចាំទំនុកម៉ែបំពេគ្រប់ពាក្យវាចាសែនមានន័យឲ្យកូនប្រុសស្រីចេះគិតទីរេជាស្បៀងជាទុនជាត្រកគេកូនមិនភ្លេចទេគុណណាស់អើយនឹងហើយគឺជាតួគុណដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាជាមហាគុណជាគុណដ៏ធំជាគុណដ៏ធ្ងន់ណាស់គ្មានគុណឯណាមួយដែលស្មើនឹងគុណរបស់មេត្តាបិតាដែលញាតិញោមពុទ្ធបរិស័ទណាដែលនោមមេត្តាបិតាខំតដោយកូនចៅទាំងឡាយនៅក្នុងឱកាសពេលនេះគឺយើងបាត់អស់ហើយនោម្ដាយនោម្ដាយនោឪពុកសម្មាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទៀតថាកុលបុត្រណាកូនណាដែលនោមេត្តាបិតាក្នុងបតាប្រៀបដូចជាមានដុំមាសដុំពេជ្រតចាក់តចំនៅក្នុងតាណាឲ្យសុខដល់ខ្លួនឲ្យសុខដល់កូនណែឲ្យសេចក្តីកម្លាំងចិត្តដល់កូននឹងហើយគឺជាតួគុណដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងយ៉ាងច្បាស់ណាស់ញាតិញោមញាតិញោមណានោមេត្តាបិតាខំតបន្តិចទៀតយើងហួសជីវិតណាដោយកូនចៅរបស់លោកយាយឧបាសិកានាមធានពេលនេះយើងអស់ហើយណាគុណតាំងពីគឺអស់ហើយគឺមាននៅតែមួយគឺសង្កតាតក្កណានុបទានគឺជាទានដែលផ្ញើចំពោះសង្ឃមិនដឹងថាដល់ឬមិនដល់ទេញាតិញោមសង្កតាតក្កណានុបទាននឹងហើយគឺជាទានដែលយើងឲ្យឈ្មោះថាធូបបុណ្យខែងងឹតមិនដឹងថាដល់ឬមិនដល់ទេបើគិតទៅកើតសុគតិភពមានចតុមហារាជការតវទឹងមាយាជាដើមគិតមិនអាចទទួលផលរបស់យើងបានទេបើគិតទៅអបាយភូមិមាននរកដេរឆានអសុរកាយក៏គិតមិនអាចទទួលផលរបស់យើងទេមានតែមួយពួកទេគឺអ្វីគឺពួកប្រែតមួយពួកដែលពួកប្រែតមួយពួកក្នុងប្រែតទាំង12ពួកមានតែមួយពួកទូចដែលទទួលផលរបស់យើងបានจึងហើយមិនដឹងថាគិតទៅកើតនៅទីណាទីណាមិនដឹងនឹងហើយព្រះសម្មាសម្ពុទ្ធអង្គថាធ្វើបុណ្យនឹងគឺធ្វើបុណ្យខែងងឹតបើញាតិញោមថាធ្វើសង្កតាតក្កណានុបទានសួរចុះថាធ្វើសង្កតាតក្កណានុបទានមិនដល់ដល់ស្លាប់ទៅដល់យ៉ាងណាគឺញាតិញោមបើតកើតនៅសុគតិភពឧទាហរណ៍តកើតទេវតាផលរបស់គាត់គឺសោយចង្ហាន់គឺសោយរបស់ទឹកបើមកកើតមនុស្សគឺមានអាហារ បាយចំណីមហូបជាដើមសោយរបស់គាត់ផលរបស់គាត់ហើយដល់ពេលតកាត់នរកប្រាក់នរកដេរឆានអសុរកាយបើតកាត់ដេរឆានទីឧទាហរណ៍តកាត់គោក្របីផលរបស់គេស្មៅចំបើងជាដើមនរកប្រែតជាដើមអសុរកាយជាដើមកន្ទុះឈាមដែលផលរបស់គេจึงហើយគឺថានឹងហើយគឺជាតួនៃបុណ្យខែកងឹតញាតិញោមណាដែលនៅម្ដាយនៅឪពុកខំថែរក្សាគាត់ទំនុកបំរុងគាត់នឹងហើយគឺជាមហាគុណសូមអនុមោទនារីឯពធទេសនានៅក្នុងឱកាសពេលដទៃនេះក៏សំលំងទៅតាមពេលវេលាកំណត់ក៏ប៉ុន្តែមិននឹងបញ្ចប់នៅបឋមវិស័យទេសនាខ្ញុំបការណាអាត្មាភាពសូមប្រម៉ែប្រមុំផ្ដុំប្រមូលពុកមហាកុសលចែកជូនចំពោះបុព្វការីជនទាំងឡាយក្នុងនោះមានមេត្តាបិតាជីដូនជីតាញាតិកាសពសន្តានក្នុងសង្សារវដ្តដែលបានទម្លែកខណ្ឌតកាន់ប្រលោកខាងមុខជាថ្មីថ្មីក្តីឆាប់ឆាប់នេះក្តីជាពិសេសទៀតសូមបុណ្យកុសលកើតជាកម្ពីអមិសទានធម្មទាននៅក្នុងការពេលនេះសូមចែករំលែកឧទ្ទិសជូនចំពោះវិបាកវិញ្ញាណរបស់លោកយាយឧបាសិកានាងឆេនបើលោកយាយបានដឹងបានឮតកាត់នៅក្នុងសុគតិភពណានីមួយសូមអបាយភូមិទាំង4នរកប្រែតទេឆានអសុរកាយបិទផ្លូវទ្វារទាំងអស់បើតែឋានសួគ៌ទាំង16ជាន់មានចតុមហារាជការតវទឹងមាយានិងមេរតីតុសិទ្ធជាដើមបើផ្លូវទាំង16ជាន់នេះឲ្យកាត់តកាត់នៅក្នុងសុគតិភពចុះបើតកាត់នៅក្នុងសុគតិភពហើយសូមវិបាកវិញ្ញាណរបស់លោកយាយនៅជាសុខនៅក្នុងសុគតិភពនោះចុះម្យ៉ាងវិញទៀតអស់លោកអ្នកសាធុសពបរោះទាំងឡាយមានឧបាសកឧបាសិកាទាយកទាយិកាពុទ្ធមាមគ្គជនគ្រប់រូបទាំងអស់ដែលខំចំណាយពេលវេលាដ៏មានតម្លៃថ្លៃថ្នូរណាស់នឹងហើយញាតិញោមជាបរិស័ទរបស់ព្រះអង្គខំស្ដាប់ពធរបស់ព្រះដ៏មានពភាចេះពិចារណានៅក្នុងត្រៃលក្ខធម៌ដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយមានបញ្ញាជាពិសេសឲ្យយល់នៅសមាទិដ្ឋិសេចក្តីយល់ត្រូវនៅក្នុងធម៌ទាំងឡាយមច្ឆាទិដ្ឋិសូមឲ្យជៀសចេញឆ្ងាយពីសន្តានចិត្តរបស់អស់លោកអ្នកសាធុសត្វបរិស័ទទាំងឡាយកុំឲ្យយល់ខុសទៀតនឹងឲ្យមានបញ្ញាដើម្បីពិចារណានៅក្នុងសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងដើម្បីចូលរកកាន់សេចក្តីសុខមូលគឺព្រះនិព្វានបានអស់លោកអ្នកសាធុសត្វបរិស័ទទាំងឡាយជួបនៅពុទ្ធពររបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយមួយប្រការគឺអាយុសូមឲ្យអស់លោកអ្នកសាធុសត្វបរិស័ទមានជនមាយុយឺនយូរជាង100ប្រវត្តិសាស្ត្រពីវណ្ណៈសូមឲ្យមានពរសម្បុរកាយល្អឆើតឆាយបីសុខៈសូមឲ្យបានសុខកាយសប្បាយចិត្តពួនពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាជាពិសេសទៀតបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សសូមឲ្យតនប្រាសអាមហាមេត្រីសម្បត្តិលោកីសូមឲ្យតនប្រាសមោធានរីឯសម្បត្តិប្រានិព្វានក៏សូមឲ្យរួចផុតចាកទុក្ខទាំងអស់កំបីអខានឡាយហងអាយ៉ាងសង្កបេរសនមត្តារីឯពធទេសនារបស់អង្គខ្ញុំករុណាអាត្មាភាពចាប់ដោយសង្ខេបតែប៉ុណ្ណេះ